ពីយើងមិនព្រមធ្វើមិនបានបើយើងធ្វើប៉ັດជាបានដូចគេអញ្ចឹងពេលដែលយើងសិក្សាទៅលើអ្វីមួយចង់បានគោលដៅពាក់ព័ន្ធឧទាហរណ៍ដូចជា YouTube គឺបងប្អូនត្រូវតែប្រើព្រៀវព័ត៌មានជាច្រើនដែលពាក់ព័ន្ធជាមួយនឹង YouTube យកមកបកប្រែបើបងប្អូនចង់បានលទ្ធ